បាទសួស្តីបងប្អូនអរគ្នាដោយនៅក្នុងការផុសរបស់ខ្ញុំនៅលើកមុនហ្នឹងអញ្ចឹងបាទដែលខ្ញុំបានប្រាប់ថានៅក្នុង page របស់ខ្ញុំមួយហ្នឹងគឺខ្ញុំបានលុបឬក៏ខ្ញុំបានដកវីដេអូចេញមួយចំនួនហើយអញ្ចឹងមានបងប្អូនយើងគាត់ធ្លាប់មើលវីដេអូរបស់ខ្ញុំពីមុននៅក្នុង page ហ្នឹងហើយគាត់ចង់ចូលទៅរើមើលវិញគឺគាត់រើលែងឃើញមានវីដេអូមួយចំនួនរើអត់ឃើញហើយវីដេអូមួយចំនួនគាត់នឹងអាចមើលបានអញ្ចឹងណាអញ្ចឹងខ្ញុំមកបញ្ជាក់ម្ដងទៀតថានៅក្នុង page នេះគឺខ្ញុំបានលុបវីដេអូមួយចំនួនចោលហើយវីដេអូដែលខ្ញុំបានលុបហ្នឹងគឺខ្ញុំក៏មិនបោះបង់វាដែរបាទគឺខ្ញុំបានយកទៅផុសនៅក្នុង channel YouTube របស់ខ្ញុំវិញណាបាទហើយ channel YouTube របស់ខ្ញុំវាមាន2វាមានបងស៊ីណា KH នឹងមួយហើយនឹង Learn and Do KH បាទអញ្ចឹង channel មួយនេះគឺខ្ញុំគាត់តែធ្វើបំរុងធ្វើស្គួរទេការពារកុំឲ្យពេលដែលវាខូចមួយទៅវាបាត់បង់ទាំងអស់បាទដូច channel មុនដែល channel ពីមុនដែលមាន subscribe ចូល 50k subscribe ទៅហើយប៉ុន្តែត្រូវបានខូចអញ្ចឹងទៅគួរស្ដាយដែរហើយមានបងប្អូនដែលគាត់តាមដាននៅលើ channel YouTube ហ្នឹងវាច្រើនអញ្ចឹងពេលដែលខូច channel មួយហ្នឹងទៅគឺបងប្អូនយើងគាត់រើលែងឃើញអញ្ចឹងលើកនេះគឺខ្ញុំបង្កើត2ហើយវីដេអូគឺផុសដូចគ្នាទេអញ្ចឹងបើសិនជាវាខូចមួយក៏វានៅសល់មួយដែរបាទអញ្ចឹងបើសិនជាបងប្អូនរកវីដេអូនៅក្នុង page នឹងមិនឃើញបងប្អូនអាចចូលទៅមើលនៅក្នុង channel YouTube បានណាព្រោះថានៅក្នុង channel YouTube គឺខ្ញុំផុសទាំងអស់តែម្ដងវីដេអូណាក៏មាននៅក្នុង YouTube ដែរបាទគឺมันមានវីដេអូណាបាត់បង់ទេវាមានចេះដែរនៅក្នុង channel YouTube មានវីដេអូខ្លះយើងផុសអត់បានដែរប៉ុន្តែយើងអាចផុសនៅលើ page បានហើយវីដេអូខ្លះយើងផុសនៅលើ channel YouTube បានយើងមិនអាចផុសនៅលើ page បានអញ្ចឹងណាអញ្ចឹងបើសិនជាវីដេអូដែលបងប្អូនរកមើលនៅក្នុង page មិនឃើញគឺបងប្អូនអាចមើលនៅក្នុង channel YouTube ហ្នឹងវាឃើញហើយបើសិនជាបងប្អូនមើលក្នុង channel YouTube មិនឃើញបងប្អូនអាចមើលនៅក្នុង page ឃើញប៉ុន្តែជាទូទៅភាគច្រើនគឺនៅក្នុង channel YouTube គឺមានស្ទើរទាំងអស់តែម្ដងវីដេអូរបស់ខ្ញុំបាទលើកលែងតែនៅក្នុង page មួយរយៈហ្នឹងមិនដឹងថាយ៉ាងម៉េចដែរបាទ Facebook ដូចជាចាប់ពេកហើយវីដេអូរបស់ខ្ញុំចែករំលែកទៅដូចជាมันមានជាប៉ះពាល់ដល់ policy របស់ Facebook អីទេប៉ុន្តែមិនដឹងជាយ៉ាងម៉េចមួយរយៈចុងក្រោយនេះពេលដែលខ្ញុំផុសទៅទោះបីវីដេអូបែបណាក៏ដោយផុសទៅគឺចាប់តែម្ដងណាអញ្ចឹងដើម្បីការពារកុំឲ្យ page នឹងវាខូចព្រោះថាស្ដាយ page នឹងដែរ page នឹងមានបងប្អូនយើងគាត់ស្គាល់ច្រើនអញ្ចឹងខ្ញុំត្រូវតែលុបវីដេអូដែលគេចាប់ហ្នឹងត្រូវតែលុបចេញផ្ទេរយកទៅដាក់នៅក្នុង channel YouTube វិញបាទហើយបងប្អូនអាចចូលទៅតាមដានខ្ញុំនៅលើ channel YouTube ហ្នឹងតាមរយៈ link ដែលខ្ញុំដាក់នៅលើ caption ហ្នឹងតែខ្ញុំដាក់ថានេះគឺជា channel YouTube របស់ខ្ញុំហើយមាន link ពណ៌ Q មួយហ្នឹងបងប្អូនចុចពីលើ link ហ្នឹងទៅបងប្អូននឹងចូលទៅដល់ក្នុង channel YouTube របស់ខ្ញុំហើយឬក៏បងប្អូនអាចចូលទៅក្នុង comment ខាងក្រោមវីដេអូបាទខ្ញុំដាក់ link channel YouTube ឬក៏ខ្ញុំដាក់ជា channel YouTube នៅក្នុង comment នៅខាងក្រោមនឹងមួយទៀតបាទអញ្ចឹងបងប្អូនអាចចូលទៅតាមនឹងបានណាមិនបាច់ពិបាកចូលទៅ search នៅក្នុង channel YouTube ក៏បានដែរបើសិនជាបងប្អូនមិនចង់ចូលតាមហ្នឹងបងប្អូនអាចចូលទៅតាម channel YouTube ផ្ទាល់តែម្ដងក៏បានដែរបងប្អូនចូលទៅក្នុង YouTube ហើយបងប្អូនវាយពាក្យថាបងស៊ីណា KH ទៅនឹងឃើញហើយឬក៏ channel មួយទៀតបងប្អូនវាយពាក្យថា Learn and Do KH បាទអញ្ចឹងបងប្អូនឃើញដូចគ្នា channel 2ហ្នឹងហើយមូលហេតុដែលខ្ញុំលុបហ្នឹងខ្ញុំបញ្ជាក់ឡើងវិញថាមូលហេតុគឺដោយសារតែមួយរយៈហ្នឹងគឺ Facebook គាត់កុងជាមួយខ្ញុំមែនតើហើយខ្ញុំផុសអីក៏គាត់ចាប់ដែរហើយវីដេអូដែលខ្ញុំធ្លាប់ផុសពីមុនហ្នឹងក៏មានចាប់ខ្លះដែរហើយខ្ញុំបានលុបចោលមួយចំនួនហើយឥឡូវហ្នឹងគឺឃើញឡើងមាន3 clip វីដេអូទៀតបាទនេះដូចជា clip នេះអញ្ចឹងវាមិនសមជាមានបញ្ហាអីទេអញ្ចឹងនៅសល់3នេះទៀតគឺខ្ញុំអត់ទាន់បានលុបបាទខ្ញុំទុកវាមួយរយៈសិនដោយសារតែកំហុសនេះក៏វាមិនធ្ងន់ធ្ងរធ្វើឲ្យ page របស់យើងនេះវាបាត់បង់ឬក៏វាខូចអញ្ចឹងខ្ញុំពជាពេលទុកវាបន្តិចសិនដោយសារតែមានបងប្អូនយើងកំពុងតែចូលទៅមើលច្រើនជាពិសេសគឺ clip ខាងលើគេហ្នឹងគឺមានបងប្អូនយើងចូលច្រើនអញ្ចឹងតែខ្ញុំពជាពេលទុកឲ្យគាត់មើលសិនបាទហើយវីដេអូទាំង3 clip ហ្នឹងក៏វាមិនគួរជាប់ឬក៏មិនគួរចាប់ដែរដោយសារតែខ្ញុំអត់មានបង្ហាញអីច្រើនទេឧទាហរណ៍ដូចជា clip ខាងក្រោមបាទខ្ញុំគ្រាន់តែប្រកាសព័ត៌មានដែល Facebook បានប្រកាសដែរទេពេលដែល Facebook ប្រកាសខ្ញុំក៏យកព័ត៌មានរបស់ Facebook ប្រកាសហ្នឹងប្រកាសប្រាប់បងប្អូនដូចគ្នាដែរថាចាប់ពីថ្ងៃទី2ខែកក្កដាឆ្នាំ2025ខាងមុខហ្នឹង Facebook នឹងលុបវីដេអូរាល់វីដេអូដែលយើងបាន live លើស30ថ្ងៃ Facebook នឹងលុបចោលទាំងអស់បាទអញ្ចឹងអាហ្នឹងវាជាការពិតដែល Facebook គេបានប្រកាសប្រាប់យើងអញ្ចឹងពេលដែលខ្ញុំដឹងព័ត៌មានហ្នឹងខ្ញុំក៏បានធ្វើវីដេអូហ្នឹងប្រកាសប្រាប់បងប្អូនបន្តទៀតដែរដើម្បីឲ្យបងប្អូនយើងបានដឹងទាំងអស់គ្នាដែរការពារបើសិនជាគាត់បាន live វីដេអូអីចឹងទៅហើយគាត់ចង់ទុកវីដេអូហ្នឹងនៅក្នុង page របស់គាត់កុំឲ្យបាត់បង់ព្រោះគាត់ live បានល្អអញ្ចឹងប្រាប់គាត់ឲ្យគាត់នឹងទាញវីដេអូនឹងចេញអីចឹងទៅឲ្យចាំយកទៅផុសវិញអញ្ចឹងណាកុំឲ្យយើង live ហើយយើងទុកការ live នៅក្នុង page របស់គាត់ឬក៏ Facebook របស់គាត់ឲ្យលើស30ថ្ងៃ Facebook នឹងលុបចោលវាស្ដាយអញ្ចឹងយើងគ្រាន់តែប្រាប់បែបហ្នឹងវាមិនប៉ះពាល់អីទៅដល់ policy ទេប៉ុន្តែក៏ Facebook ហ្នឹងគេចាប់ថាវីដេអូរបស់យើងមានបញ្ហាដែរអញ្ចឹងណាហើយដូចជាវីដេអូចំកណ្ដាលវីដេអូទី2នេះតាក់ទងទៅនឹងការផ្ញើសារនៅលើ Messenger ទេអញ្ចឹងក៏វាមិនគួរឲ្យប៉ះពាល់អីដែរហើយវីដេអូទី3ហ្នឹងគឺការផ្ញើ location អីជាដើមអញ្ចឹងតាម chat Messenger អញ្ចឹងវាមិនគួរទេបាទវាមិនគួរថាមានបញ្ហាទេវីដេអូទាំងអស់ហ្នឹង
ប៉ុន្តែ Facebook បានចាប់ថាមានបញ្ហាយើងមិនគួរផុសវីដេអូបែបហ្នឹងអញ្ចឹងណាអញ្ចឹងយើងមានតែលុបចោលទេបាទយើងមិនអាចធ្វើអីបានទេមានន័យថាបើក្រុមហ៊ុនគេតម្រូវឲ្យយើងលុបយើងត្រូវតែលុបបាទយើងអាចប្រឆាំងគេបានទេបើគេថាខុសគឺខុសហើយអាហ្នឹងវាពិបាកដែរបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយដើម្បីតាមការចែកម្លែករបស់ខ្ញុំបានជាបន្តបន្ទាប់ទៀតបងប្អូនចូលទៅ Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយទៅណាដើម្បីបានមើលគ្រប់វីដេអូដែលខ្ញុំបានចែកម្លែកបាទបើសិនជានៅក្នុង Page ហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងនៅក្នុង Page មានវីដេអូខ្លះខ្ញុំអាចផុសបានវីដេអូខ្លះគឺយើងអាចផុសបានទេអញ្ចឹងមានតែនៅក្នុង Channel YouTube ទេទើបមានគ្រប់វីដេអូទាំងអស់ណាបាទហើយបងប្អូនអាចចុច Subscribe ហើយចុចលើរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីខ្លីៗដែលខ្ញុំបានចែកម្លែកជាបន្តបន្ទាប់ទៀតនៅក្នុង Channel YouTube បាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអរគុណបាទជម្រាបលា